សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្រៀនតកតងទៅនឹងមេរៀនទី1តកតងនឹងមេរៀនថ្នាក់ទី10គឺមេរៀនកតាវិជាបាទថ្ងៃនេះគឺខ្ញុំលើកយកចំណុចទី1គឺសំណើបាទសំណើគឺជាអំណះតំណាងទាំងឡាយណាដែលគេអាចសម្រេចថាពិតឬក៏មិនពិតហើយទីតាំងឈ្មោះសំណើទាំងអស់នោះជាអសរមានដូចជាបេគុយអអេសដបយូបាទអានេះគឺជាសំណើអញ្ចឹងសំណើទាំងអស់គេសង្កត់ទៅលើសម្រាប់បានថាពិតឬក៏មិនពិតយើងមើលចំណុចមួយទៀតតទៅទៅនឹងឈ្នប់កតវិជាបាទឈ្នប់កតវិជាក៏ថាឈ្នប់នឹងបាទឈ្នប់នឹងនេះគឺជាសំណើវាថាពេនឹងគុយពិតតែក្នុងករណីពេនឹងគុយជាសំណើពិតទាំងពីរយើងមើលឧទាហរណ៍យើងមើលក្នុងវងក្នុងក្រឡោននេះដាក់ពេអឺសំទោសអឺគឺគុយគួយយើងគឺមាន1 0បាទឥឡូវសេខុសសំទោសបាទពេលយើងមាន1មាន0មាន1មាន0ទៅពេលគុយមាន0អឺសំទោសមាន1 1 0 0បាទពេលយើងប្រើស្នប់នឹងស្នប់នឹងគឺពេនឹងគុយមានន័យថាពេនឹងគុយពិតលុះត្រាតែវាសំណើនឹងគឺពិតទាំងពីរយើងមើលសំណើប៉េនេះគឺពិត1សំណើគុយនេះគឺពិត1អញ្ចឹងប៉េនិងប៉េគឺស្មើ1 0និង1គឺ0អញ្ចឹងវាអត់ពិតទេគឺវា0យើងមើលលក្ខខណ្ឌគេសំណើប៉េនិងគុយពិតក្នុងករណីដែលប៉េនិងគុយជាសំណើពិតទាំងពីរបាទ1និង0គឺ0 0និង0គឺ0លុះត្រាតែវាពិតដូចឥឡូវនេះគឺ1និង1គឺស្មើ1ជាមើលឈ្នប់ចំណិចខតតទៅនឹងឈ្នប់ឬបាទឈ្នប់ឬនេះគឺថាសំណើប៉េឬគុយជាសំណើមិនពិតក្នុងករណីប៉េនិងគុយមិនពិតទាំងពីរយើងមើលវាមិនពិតទាំងពីរលុត្រាតែវានឹងគឺ0និង0នេះអញ្ចឹងវាថាវាពិត1អត់ពិត1ក៏វានៅតែពិតពិត1នៅតែពិតយើងមើលនេះពេនេះសំទោសវាខុសចេញទេបាទពេស្មើ1គុយ1ពេឬគុយស្មើនឹងស្មើ1បាទ1និង1 1ឬ1គឺ1 0ឬ1គឺ1 1ឬ0គឺ1 0និង0 0ឬ0គឺ0អញ្ចឹងគេថាសំណើពេឬគុយជាសំណើមិនពិតតែក្នុងករណីសំណើពេនិងគុយនេះមិនពិតទាំងពីរបាទយើងមើលនេះមើលកន្លែងនេះឃើញពិតឃើញអត់ពិតទាំងពីរហ្នឹងបងបងប្អូនទាំងអស់គ្នាមើលបងប្អូនទាំងអស់គ្នាមើលគឺសំណើហ្នឹងគឺវាមិនពិតទាំងពីរអញ្ចឹងវាស្មើសូន្យឈ្នប់មិនយើងនិយាយទៅដល់ដកឬហៅថាសញ្ញាបានេះគឺបេបានេះសំណើបេបាឬហៅថាសំណើបេមិន
ឈ្នាប់មិនពេលយើងដាក់សញ្ញាមិនចូលវាហាត់ថាបែបជាសំណើខុសពីសំណើដើមឈ្នាប់មិនវាបដូរពីសំណើដើមបាទសំណើមិនពេលជាសំណើខុសពីពីពេលបាទបើមុខមួយចឹងខុសពីយើងបំពាក់ឈ្នាប់មិនគឺ0ពី0 1ពី1គឺ0 0 1បាទមកអ្នកទាំងអស់គ្នាអាចមានចំណល់អាចខមមិនខាងក្រោមបានឥឡូវយើងនិយាយអំពីលក្ខណៈសំណើបេបេនេះគឺមិនពីរដងមិនបេសំណើមិនបេនិងសំណើបេជាសំណើតែមួយអញ្ចឹងយើងបាននិយាយខាងលើគេថាឈ្នាប់មិនខាងលើនេះសំណើមិនបេជាសំណើខុសពីបេចុះបើយើងប្រើឈ្នាប់មិនពីរដងមិនបេអញ្ចឹងមានន័យថាសំណើបេដដែលនេះសំណើមិនបេនិងសំណើបេជាសំណើតែមួយយើងអាចទៅសេបានមិនបេគឺស្មើនឹងបេបាទលក្ខណ្ឌ E បេឈ្នាប់មិនបេនឹងគួយស្មើនឹងឈ្នាប់មិនបេមិនបេឬមិនគួយបាទពេលយើងផ្ដាច់វាមកខ្លាចជាឈ្នាប់ឬវិញអានេះពេលយើងនៅវាជាវាសំណើទាំងពីរពេលយើងផ្ដាច់មកខ្លាចជាឈ្នាប់នឹងបាទយើងមើលនេះគឺជាសំណើដែលគេមកឲ្យមកពេលយើងមាន1100គួយយើងមាន1011បាទពេលយើងបេនឹងគុយអញ្ចឹងលក្ខណ្ឌខាងលើគេថាសំណើបេនឹងគុយលុះត្រាតែវានឹងគឺពិតទាំងពីរអញ្ចឹង1នឹង1គឺ1 1នឹង0គឺ0បាទលុះត្រាតែវាពិតពីរ1 0នឹង1គឺ0 0នឹង0គឺ0ចុះពេលវាមិនវិញអាសំណុំទាំងអស់នេះមិនមានថាខុសពីអាខាងសំណើដើមទៀតអញ្ចឹងមិនជ្រប់មិនបេនឹងមិនបេនឹងគួយនេះគឺពេលខាងមុខ1អំពាក់ឈ្នាប់មិនមកវាបដូរទៅជា0 01 01 01ទៅពេលកន្លែងនេះយើងមើលបេយើងមើលខាងនេះបេយើងអានេះគឺជាសំណើដើមទៅយើងអំពាក់ឈ្នាប់មិនអានេះបដូរទាំងអស់ពេលកន្លែងនេះ1កន្លែងនេះអំពាក់ឈ្នាប់មិនបេទៅស្មើនឹង0 1 001 01ឈ្នាប់គុយមិនគុយក៏ដូចគ្នាដែរបាទនេះគឺឈ្នាប់គុយគឺជាសំណើដើមសំណើដើមយើងមាន1 0 1 0អញ្ចឹងយើងបំពាក់ឈ្នាប់មិនមកពីកន្លែងនេះ1ឈ្នាប់វាបាទជា0 0 1 1 0 0 1បាទចុះពេលអា2ហ្នឹងនេះអាឈ្នាប់មិន2ហ្នឹងគេបំពាក់វាជាឈ្នាប់ឬយើងត្រូវអានលក្ខណ្ឌវាឈ្នាប់ឬប៉ិតតែមួយក៏ប៉ិតមិនប៉ិតទាំងពីរគឺមិនប៉ិតចាំមើល0ឬ0គឺ0 0ឬ1គឺ1 1ឬ0គឺ1 1និង1គឺ1អញ្ចឹងគេថាឈ្នាប់ឬយើងនេះមើលនិយមន័យគេដែលសំណើបេឬគុយជាសំណើមិនពិតក្នុងករណីសំណើបេនិងបេនឹងមិនពិតទាំងពីរអញ្ច
ឹងមើលប៉ិតទាំងពីរគឺនេះកន្លែងនេះគឺសូនឬសូនបាទអានេះគឺដូចគ្នាដែរបាទអញ្ចឹងយើងរៀនមើលគាត់ចំណាំសង្កត់ច្បាស់លើចំណុចនេះមួយចំណុចខចំណុចខគេនិយាយថាឈ្នប់នាំឲ្យឈ្នប់នាំឲ្យមានន័យថាជាសំណើពេលនាំឲ្យគុយបាទពេលនាំឲ្យគុយមិនពិតតែក្នុងករណីដែលពេលពិតតែគុយមិនពិតពេលជាលក្ខណ្ឌគ្រប់គ្រាន់ដើម្បីគុយគុយជាលក្ខណ្ឌចាំបាច់ដើម្បីពេលអញ្ចឹងលក្ខណ្ឌវាយ៉ាងម៉េចយើងមើលនេះអានេះគឺសំណើដែលគេឲ្យមកចាំសំណើពេលវាយើងមាន1100គុយ1010បាទចុះពេលយើងប្រើឈ្នាប់នាំឲ្យឈ្នាប់នាំឲ្យមានន័យថាលុះត្រាតែនេះពេលជាលក្ខណៈគ្រប់គ្រាន់ដើម្បីគុយអញ្ចឹងមើលយើងយ៉ាងម៉េចយើងមើលពេលនាំឲ្យគុយបាទពេលមួយនាំឲ្យគុយគឺមួយបាទចុះកន្លែងនេះអញ្ចឹងពាក្យថានាំឲ្យគឺមានន័យថាសំណើដើមវាសំណាញ់សំទោសសញ្ញាដែលនាំឲ្យគឺយកសំណើពេសំណើគុយបាទសំទោសសំណើគុយបាទមួយនាំឲ្យមួយគឺមួយមួយនាំឲ្យសូនគឺសូនបាទសូននាំឲ្យមួយគឺមួយសូននាំឲ្យសូនគឺសូនចុះពេលវានាំមកច្រាស់មកវិញមិនច្រាស់មកវិញដូចគ្នាដែរ1នាំឲ្យ1គឺ1 0នាំឲ្យ1គឺ1 1នាំឲ្យ0 0 0នាំឲ្យ0គឺ0បាទកន្លែងនេះគឺនិយាយថាសំណើពេនាំឲ្យគុយមិនពិតក្នុងករណីដែលពេពិតតែគុយមិនពិតបាទអញ្ចឹងយើងមើលនេះបើពេវាពិតបើគុយវាពិតគឺពិតបើពេវាមិនពិតគឺមិនពិតបើគុយពិតអាសញ្ញានាំឲ្យគឺពិតមិនពិតគឺមិនពិតអានេះក៏ដូចគ្នាដែរបាទបាទចំណុចងប់ឈ្នប់សមមូលអញ្ចឹងយើងមើលសញ្ញាសមមូលវាឲ្យគឺមានន័យថាគេទៅសេសញ្ញានាំទៅឲ្យគឺមកវិញអញ្ចឹងសំណើពេសមមូលឲ្យគុយពិតក្នុងករណីដែលសំណើពេនិងសំណើគុយមានតម្លៃពិតដូចគ្នាបាត់ពិតដូចគ្នាយ៉ាងម៉េចយើងមើលពេជាលក្ខណ្ឌចាំបាច់និងគ្រប់គ្រាន់ដើម្បីគុយអញ្ចឹងលុះត្រាតែវាពិតទាំងពីរมันវាពិតនេះយើងមើលនេះពេនេះគឺជាសំណើដែលសំណើដើមបាទសំណើពេយើងមានប៉ុណ្ណឹងសំណើគុយយើងប៉ុណ្ណឹងយើងមើលសមមូលវាអញ្ចឹងសមមូលលុះត្រាតែវានឹងគឺពិតទាំងពីរបើវាពិតមកខាងគឺវាមិនសមមូលគឺវាស្មើនឹង0បាទអញ្ចឹង1នឹង1 1សមមូល1វិញគឺស្មើ1 1សមមូលឬ0 0សមមូល1គឺ0 0 1 1 0គឺ0 0សមមូលទៅគឺ0ដែរនេះគឺដូចគ្នាបាទបន្តទៀតយើងដឹងពីសមមូលហើយយើងមកមើលលក្ខណៈកតវិជាបាទលក្ខណៈត្រឡប់លក្ខណៈត្រឡប់យ៉ាងម៉េចវាមើលនេះលក្ខណៈត្រឡប់វាអញ្ចឹងយើងអាចសរសេរបានពេនិងគុយឬក៏គុយ
ហ្នឹងនឹងពេលគឺលក្ខណៈត្រឡប់អាចសរសេរដូចគ្នាមួយទៀតពេលឬគុយស្មើនឹងគុយឬពេលបានលក្ខណៈត្រឡប់គឺដូចតែគ្នាទេយីមានដឹងហើយពីលក្ខណៈសំណើវិញនោះយីមើលលក្ខណៈផ្ដុំលក្ខណៈផ្ដុំមានន័យថាយើងផ្ដុំអានេះមកតាសម្រាប់អានេះគឺមកតាមានន័យថានេះ A អានេះ B អញ្ចឹងបើសិន A និង B យើងអាចសរសេរបាននេះ B នេះអាចកតាជាមួយអានេះបានដូចគ្នាអញ្ចឹងខ្ញុំនឹងអានឲ្យច្រើនបន្តទៀតអញ្ចឹង B នេះកថាកតាមានថាកតា B និងគុយកតានឹងអွာស្មើនឹងពេនឹងគុយកតានឹងពេនឹងអွာគឺលក្ខណៈផ្ដុំវាគឺអាចផ្ដុំបានចឹងអានេះក៏ដូចគ្នាដែរឬមិនខុសពីឈ្នាប់ដែរយីមើលមកលក្ខណៈបំបែកលក្ខណៈបំបែកនេះគឺយើងអាចនិយាយបានថាយើងគុណវិលិតក៏បានមានន័យថាយើងគុណអង្គចូលមកក្នុងវង្សដងក៏បានតែប៉ុន្តែឈ្នាប់ឈ្នាប់នឹងគឺនៅក្នុងវង្សក្រោះចាំបាទយើងគុណចូលមកស្មើមួយគុណចូលមកទៀតស្មើនឹងហើយទៀតអញ្ចឹងលក្ខណៈបំបែកនេះខ្ញុំអស់បានអស់ហើយគឺចំណុចនេះខ្ញុំបាននិយាយអំពី